លោក Zelensky បានធ្វើការពិភាក្សាជាមួយនឹងមេដឹកនាំអាល្លឺម៉ង់ដែលផ្ដោតជាសំខាន់ទៅលើជំនួយការពារជាតិសម្រាប់ប្រទេសអ៊ុយក្រែនប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky នៅក្នុងថ្ងៃពុធសប្ដាហ៍នេះបានសរសេរសារនៅលើ Twitter ថាលោកបានធ្វើការសន្ទនាតាមទូរស័ព្ទជាមួយនឹងអធិការបតីអាល្លឺម៉ង់លោក Olaf Scholz ដើម្បីពិភាក្សាអំពីជំនួយផ្នែកការពារជាតិសម្រាប់អ៊ុយក្រែនលោក Zelensky បានបញ្ជាក់យ៉ាងដូចនេះថាយើងកោតសរសើរចំពោះកម្រិតខ្ពស់នៃការសន្ទនាជាមួយមេដឹកនាំអាល្លឺម៉ង់និងការគាំទ្រដល់ការតស៊ូរបស់យើងនៅក្នុងកិច្ចពិភាក្សានោះដែរមេដឹកនាំទាំងពីរបានឈានដល់ការដាក់ទណ្ឌកម្មប្រឆាំងទៅនឹងរុស្ស៊ីជំវិញទៅនឹងចំនួនរបស់ខ្លួនជាមួយនឹងអ៊ុយក្រែននិងកិច្ចសហប្រតិបត្តិការរវាងអ៊ុយក្រែនអាល្លឺម៉ង់នៅក្នុងវិស័យធម្មពលបើតាមសេចក្តីថ្លែងការណ៍ដែលចេញផ្សាយកាលពីថ្ងៃពុធដោយរដ្ឋាភិបាលអាល្លឺម៉ង់មេដឹកនាំទាំងពីរបានធ្វើការផ្លាស់ប្តូរទស្សនៈគ្នាស្ដីពីជំរើសជាក់លាក់និងជាក់ស្ដែងសម្រាប់ការគាំទ្របន្ថែមទៀតដល់អ៊ុយក្រែននៅក្នុងកំឡុងនៃការសន្ទនាតាមទូរស័ព្ទនាយកការនោះដែរលោកសូលក៏បានសម្ដែងនូវការចូលរួមរំលែកទុក្ខដល់លោក Zelensky ចំពោះការទទួលមរណភាពចាស់របស់លោក Leonid Kravchuk ដែលជាប្រធានាធិបតីដំបូងរបស់អ៊ុយក្រែនផងដែរ